សួស្តីបងបងទាំងអស់គ្នាត្រឡប់មកវិញទៀតហើយជាមួយនឹងទូរស័ព្ទមួយទឹកតម្លៃ100,000ជាងរបស់យើងសម្រាប់ថ្ងៃនេះគឺខ្ញុំមកជាមួយនឹង Realme 5i ណាបងបងរូបរាងរបស់គេគឺនៅស្អាតភ្លឹងតែម្ដងសម្រាប់ខ្នងក្រោយនិងតួរបស់គេណាហើយមកលើកនេះតម្លៃអែមខ្លាំងតែ100,000ជាងឯងបងបងធ្លាប់ដឹងវគ្គមុនគឺលក់រហូតដល់200,000ជាមួយនឹង Realme 5i នេះណាតែគេមានចំណុចស្ទើរតិចតួច។ OK អញ្ចឹងសម្រាប់ទីតាំងលក់គឺនៅខាងខេត្តបាត់ដំបងផ្សារភូពុយនៅក្នុងផ្សារសម្រាប់បងបងតាមបណ្ដាខេត្តយើងមានសេវាផ្ញើបានគ្រប់ខេត្តក្រុងអីវ៉ាន់ដល់ដៃទូទាត់ជាមួយនឹងអ្នកដឹកជញ្ជូនក៏បានតែតម្រូវឲ្យបងបងទូទាត់ថ្លៃដឹកជញ្ជូនមុន8000ទៅ10000តាមទីតាំងជិតឆ្ងាយតែសម្រាប់បងបងដែលទុកចិត្តហើយវេថ្លៃអីវ៉ាន់ខ្ញុំអស់គឺខ្ញុំ free ដឹកគ្រប់ខេត្តតែម្ដង។ OK អញ្ចឹងសម្រាប់អេក្រង់របស់គេវិញគឺចាស់ពលឺភ្លឺច្បាស់បានល្អជាប្រភេទអេក្រង់បែបដំណាក់ទឹកផងដែរចំពោះកាមេរ៉ារបស់គេវិញកាមេរ៉ាក្រោយគឺស្អាតទទួលយកបានណាបងបងចាមកច្បាស់ទទួលយកបានប៉ុន្តែគេស្ទើរនៅត្រង់កាមេរ៉ាមុខណានេះដូចបងបងឃើញអញ្ចឹងគឺសម្រាប់កាមេរ៉ាមុខរបស់គេរៀងស្ទើរបានហ្នឹង។ OK ហើយជាមួយនឹងកម្លាំងម៉ាស៊ីនរបស់គេវិញគេមកជាមួយនឹងកម្លាំងម៉ាស៊ីនធំផងដែរនេះសម្រាប់ Realme 5i នៅក្នុងដៃខ្ញុំនេះមកជាមួយនឹង RAM 4រួមជាមួយនឹង memory ទំហំ 128GB សម្រាប់ 128GB នេះបងបងផ្ទុករូបភាពឯកសារអីគឺបានច្រើនលោទៅដល់រាប់ម៉ឺនរូបផងដែរហើយចំពោះការដាក់ SIM card អី internet 4G Wi-Fi អីនិយាយទៅសេវារបស់គេគឺពេញល្អតែម្ដងចាប់ពួកខ្ញុំបានតេស្តរួចរាល់ហើយមុននឹងធ្វើការដាក់លក់ក៏ដូចជាថតវីដេអូបង្ហាញជូនបងបងទាំងអស់គ្នានេះចំពោះ touch screen របស់គេវិញដូចបងបងបានឃើញអញ្ចឹងគឺថារស់ល្វើក smooth ទៅមួយអែមអញ្ចឹងតែម្ដង។ OK អញ្ចឹងបញ្ជាក់ជូនបងបងតិចសម្រាប់នេះ 5i ក្នុងដៃខ្ញុំនេះគឺមានតែមួយដើមទេបងបងទាំងអស់គ្នាហើយគេស្ទើរចំពោះកាមេរ៉ាមុខផងដែរណាគឺរៀងស្ទើររៀងព្រិលហ្នឹងហើយប៉ុន្តែសម្រាប់កាមេរ៉ាក្រោយវិញគឺយើងទទួលយកបានហើយចំពោះកម្លាំងម៉ាស៊ីនគេធំ RAM 4 memory 128GB OK អញ្ចឹងសម្រាប់តម្លៃរបស់គេវិញគឺមកជាមួយនឹងតម្លៃត្រឹមតែ180,000ទេណាបងបងទាំងអស់គ្នាសម្រាប់180,000នេះខ្ញុំថែមទៅជាឈុតផងដែរមានឆ្នាំងសាក់មួយឈុតស្រោមទូរស័ព្ទជាមួយនឹង screen ជូនបងបងទៅផងដែរណាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងបងអាច chat សួរបានមិនថា Facebook Telegram ឬក៏លេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនឹងស្រាប់ទេបងបងអាចធ្វើការ chat សួរបានហើយសម្រាប់បងបងដែលចង់មកដល់ទីតាំងផ្ទាល់គឺនៅបាត់ដំបងផ្សារពពុយនៅក្នុងផ្សារនឹងតែម្ដងនៅទល់មុខជាមួយនឹងផ្សារទំនើបនឹងប្រភុំបែបនេះណាចាគឺយើងនៅទល់មុខអឺមុខផ្សារទំនើបច្រកខាងលិចណាបងបងទាំងអស់គ្នានៅជាប់ជាមួយនឹងច្រកចូលផ្សារបន្លែតែម្ដងបងបងមកដល់មុខហ្នឹងគឺស្លឹងមកឃើញហើយ OK អញ្ចឹងសម្រាប់បងបងចង់បានអាចមកមើលដល់ទីតាំងបានតែបើរកទីតាំងអត់ឃើញអីអាច chat មកកាន់ Facebook និង Telegram ដើម្បីសាកសួរព័ត៌មានបន្ថែមបានអញ្ចឹង OK ជួបគ្នាមួយខ្ញុំម្ដងទៀតនៅក្នុងវីដេអូថ្មីណាអរគុណបងបងទាំងអស់គ្នា។